Welcome to channel English Mentor សូមស្វាគមន៍មកកាន់ English Mentor channel ថ្ងៃនេះយើងនឹងបន្តមេរៀនទី12ដែលស្ដីអំពី negative form of present simple negative form in present simple គឺជាទម្រង់បដិសេធនៅក្នុងកាល present ដែលយើងបានរៀនរួចមកហើយអំពីកាល present ដែលតាក់ទងទៅនឹងអ្វីទៅកាល present នេះនិយាយអំពីទម្លាប់និយាយអំពីអ្វីដែលយើងធ្វើដដែលជាញឹកញាប់អ្វីដែលជាការពិតដូច្នេះទម្រង់បដិសេធនៅពេលនេះយើងនិយាយអំពីកាលដែលយើងធ្វើបដិសេធចំពោះប្រយោគដែលស្ថិតនៅក្នុងកាល present simple ដែលជាទម្លាប់ដែលជាការពិតដែលជាអ្វីដែលយើងធ្វើដដែលអូខេបាទក្នុងទម្រង់ IUV day របស់យើងនៅទីនេះយើងប្រើជាមួយនឹង do not ឬក៏ don't បាទទម្រង់កាត់គឺ don't យើងប្រើជាមួយនឹង verb ហើយនឹងប្រើជាមួយនឹង object ឬក៏អ្វីផ្សេងដូច្នេះ IUV day ប្រើជាមួយ don't ឬក៏ do not ជាមួយនឹង verb បាទដើម្បីនិយាយអំពីអ្វីដែលជាទម្លាប់របស់យើងដែលយើងមិនធ្វើឬក៏មិនមែនជាការពិតដែលជាឬក៏ជាដែលយើងមិនបានធ្វើអ្វីមួយដដែល example ជាឧទាហរណ៍ I don't speak French ខ្ញុំមិនចេះនិយាយភាសាបារាំងទេបាទ I don't speak French I don't speak French ខ្ញុំមិនចេះនិយាយភាសាបារាំងទេយើងចង់និយាយអំពីជាការពិតជារឿងពិតរបស់យើងគឺយើងមិនចេះនិយាយភាសាបារាំង I don't speak French អូខេអញ្ចឹងនៅក្នុងទម្រង់ IUV day យើងប្រើជាមួយនឹង don't អូខេ example 2 you don't swim បានន័យថាអ្នកមិនចេះហាលទឹកទេ you don't swim អ្នកមិនចេះហាលទឹកទេនេះជាការពិតដែរអូខេ we don't travel much បាទ we don't travel much នេះគឺជាទម្លាប់របស់យើងឬក៏អ្វីដែលយើងធ្វើដដែលបានន័យថាយើងមិនធ្វើដំណើរច្រើនទេយើងមិនធ្វើដំណើរច្រើនទេពួកយើងមិនធ្វើដំណើរច្រើនទេ we don't travel much we don't travel much យើងមិនធ្វើដំណើរច្រើនទេ they don't play basketball they don't play basketball ពួកគេមិនចេះលេងបាល់បោះនោះទេពួកគេមិនចេះលេងបាល់បោះនោះទេនេះគឺជាការពិត they don't play basketball អូខេចឹងនៅក្នុងទម្រង់ negative form in present simple ចំពោះ IUV day យើងប្រើជាមួយនឹង don't verb អូខេចំពោះ he she it Mary John នោះតយើងប្រើជាមួយនឹង doesn't ឬក៏ does not doesn't បាទ he she it បាទ Mary John នេះខ្ញុំគ្រាន់តែដាក់ជំនួសឲ្យមនុស្ស
ផ្សេងឈ្មោះមនុស្សផ្សេងម្នាក់តែប៉ុណ្ណោះខ្ញុំចង់និយាយថានៅពេលនេះយើងអាចយកមនុស្សណាម្នាក់យកមកពិពណ៌នាយកមកនិយាយទម្រង់បដិសេធរបស់យើងត្រូវប្រើជាមួយនឹង does not ឬក៏ doesn't plus verb បាទ Mary នេះគឺស្មើនឹង she នេះឯង John នេះស្មើនឹង he នេះឯងអូខេយ៉ាង Mary ជានាម John ជានាម he និង she គឺជាសព្វនាមប្រធានអូខេគេហៅថាបរិសទី3ឯកវចនៈនៅក្នុងភាសាវេយ្យាករណ៍យើងហៅថាបរិសទី3ឯកវចនៈ he she it នេះឯងបាទអូខេ example he doesn't swim គាត់មិនចេះហាត់ទឹកនោះទេ he doesn't swim គាត់មិនចេះហាត់ទឹកនោះទេ he doesn't swim គាត់មិនចេះហាត់ទឹកនោះទេ she doesn't eat meat នាងមិនញ៉ាំសាច់ទេបានន័យថានាងមិនបាននាងតមសាច់ she doesn't eat meat នាងមិនញ៉ាំសាច់នោះទេអូខេជាង she របស់យើងដាក់ប្រើជាមួយនឹង doesn't it doesn't fit you មានន័យថាវាមិនល្មមជាមួយអ្នកនោះទេមានន័យថាឧទាហរណ៍ថាអាវឬក៏ខោឬក៏ស្បែកជើងឬក៏អ្វីមួយដែលជាឯកវចនៈបាទយើងថាអាវជាពិសេសអាវហ្នឹងវាមិនល្មមនោះទេ fit មានន័យល្មម it doesn't fit you វាមិនល្មមជាមួយអ្នកនោះទេអូខេ Mary doesn't live in town Maryមិនរស់នៅក្នុងទីក្រុងទេ John doesn't walk to his office John doesn't walk to his office បានន័យថា John មិនដើរទៅកន្លែងការិយាល័យគាត់នោះទេ John មិនដើរទៅការិយាល័យគាត់នោះទេអូខេអញ្ចឹងនិយាយជារួមទៅនៅក្នុងទម្រង់បដិសេធគឺយើងប្រើ don't ហើយនឹង doesn't don't យើងប្រើជាមួយនឹង I you we they ហើយចំណែក doesn't ឬក៏ does not យើងប្រើជាមួយ he she it បរិសទី3ឯកវចនៈអូខេបាទបងប្អូនណាមិនទាន់ subscribe សូម subscribe ដើម្បីទទួលនៅមេរៀនថ្មីដែលខ្ញុំនឹងផុសនៅក្នុងវីដេអូនៅពេលមេរៀនក្រោយទៀតអូខេបាទចូលចិត្តសូម like ផងអូខេអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ហើយនៅទម្រង់បដិសេធនៅក្នុង present simple ទម្រង់បដិសេធយើងបានរៀននៅក្នុងទម្រង់ស្របដែលមានក្នុងជាមួយនឹងបរិសទី3ឯកវចនៈយើងប្រើ ses he she it នេះ verb របស់យើងមាន s មាន es នៅក្នុងទម្រង់សំណួរយើងមានdo does យើងធ្វើសំណួរ yes no question ហើយបន្ទាប់មកគឺយើងមាន w questions អូខេដូច្នេះនៅចុងមេរៀនខ្ញុំនឹងមានវីដេអូដែលបង្រៀនអំពី present simple ទាំងអស់ទាំងទម្រង់ស្របទម្រង់សំណួរ yes no question និងទម្រង់សំណួរជាមួយនឹង w questions ហើយនឹង
មេរៀននេះនិយាយអំពីទម្រង់បដិសេធនៅក្នុង present simple អូខេដូច្នេះបងប្អូនអាចបើបងប្អូនណារំលងមិនបានរៀនសូមមើលទៅវីដេអូក្រោយៗឬក៏វីដេអូនៅខាងចុងដែលខ្ញុំទុកឲ្យនេះបាទសូម subscribe ឬក៏ like thank you for watching see you again in the next lessons goodbye have a good day bye bye